Harry Kane និង កីឡាករ 4 រូប ផ្សេង ទៀត ស្ថិត នៅ ក្នុង គោល ដៅ របស់ Real Madrid ដើម្បី ជំនួស Benzema ខ្សែប្រយុទ្ធ Karim Benzema បាន ចាក់ ចេញ ពី Real Madrid ហើយ ក្រោយ រួម រស់ ជាមួយ នឹង ក្លឹប នេះ អស់ រយៈ ពេល 14 ឆ្នាំ បន្ទាប់ ពី ផ្ទេ ពី ក្លឹប Lyon កាលពី ឆ្នាំ 2009 មុន ការ ចាក់ ចេញ ពី Real Madrid នេះ Benzema រក បាន 1 គ្រាប់ ឲ្យ ក្រុម តាម ស្មើ ជាមួយ នឹង ក្រុម Atletico Bilbao នៅ ក្នុង លទ្ធផល 1-1 នៃ ទឹក ដី Santiago Bernabeu កាលពី ថ្ងៃ ទី 5 ខែ មិថុនា ចំពោះ ការ ចាក់ ចេញ របស់ ខ្សែ ប្រយុទ្ធ សញ្ជាតិ បារាំង រូប នេះ បាន ធ្វើ ឲ្យ ក្លឹប Real Madrid មាន ចន្លោះ ប្រហោង ចំពោះ តំបន់ ប្រយុទ្ធ ផង ដែរ ហើយ សម្រាប់ តំបន់ ប្រយុទ្ធ នេះ ត្រូវ បាន គេ មើល ឃើញ ថា Real Madrid នឹង ប្រមាញ់ យក ខ្សែ ប្រយុទ្ធ សញ្ជាតិ អង់គ្លេស គឺ Harry Kane មក ជំនួស រូប គាត់ គូ ជម្រាប ផង ដែរ ថា Harry Kane គាត់ សុទ្ធ បញ្ចូល ទី បាន 280 គ្រាប់ ហើយ នៅ ក្នុង ការ បង្ហាញ ខ្លួន ចំនួន 435 ប្រកួត ឲ្យ ក្រុម Tottenham Hotspur ហើយ បើ យោង ទៅ តាម ការ ចុះ ផ្សាយ របស់ BBC ក្រៅ ពី Kane អត្រីសរ ក៏ មាន គោល ដៅ នៅ ក្នុង ការ យក ខ្សែ ប្រយុទ្ធ Victor Osimhen ខ្សែ ប្រយុទ្ធ Lautaro Martinez ពី Inter កីឡាករ Kai Havertz ពី Chelsea កីឡាករ Dusan Vlahovic ពី Juventus ហើយ បច្ចុប្បន្ន នេះ Real ក៏ កំពុង តាក់ទង ជាមួយ នឹង ក្លឹប Dortmund ដើម្បី នាំ យក ខ្សែ បម្រើ សញ្ជាតិ អង់គ្លេស គឺ កីឡាករ Jude Bellingham មក ចូល រួម ជាមួយ នឹង ក្រុម ផង ដែរ គូ ជម្រាប ផង ដែរ ថា ក្រៅ អំពី ការ ចាក់ ចេញ របស់ ខ្សែ ប្រយុទ្ធ Karim Benzema ក៏ មាន កីឡាករ មួយ ចំនួន ផ្សេង ទៀត ផង ដែរ ដែល នឹង ចាក់ ចេញ អំពី ក្លឹប Atletico Real Madrid ដែល មាន ដូច ជា Eden Hazard, Marco Asensio និង កីឡាករ Mariano Diaz សូម អរគុណ សម្រាប់ ការ ទស្សនា ហើយ សូម កុំភ្លេច ចុច ចុញ Telegram Channel របស់ Sport Talk ដើម្បី ទទួលបាន ព័ត៌មាន កីឡា ថ្មីៗ ប្រចាំ ថ្ងៃ សូម អរគុណ